អ្នកណាដែលមិនមានកំហុសនោះមនុស្សយើងកើតមកនៅលើផែនដីនេះតែងតែមានកំហុសមិនថាខ្ញុំមិនថាបងប្អូនទេតែងតែមានកំហុសដូចជាធ្វើកិច្ចការងារអ្វីមួយមិនអាចចេះតែទទួលបានទិន្នផលល្អឬក៏ជោគជ័យគ្រប់តែការងារទេតែងតែបរាជ័យគឺជារឿងធម្មតាព្រោះថាជីវិតមនុស្សយើងកើតមកគឺមិនតម្រូវឲ្យបានសុខសាន្តទាំងអស់គ្នាតែងតែមាននៅវិបត្តិសេដ្ឋកិច្ចគ្រួសារហើយប្រទេសគឺនឹងប្រទេសមួយគឺក៏ដូចគ្នាតែមានវិបត្តិសេដ្ឋកិច្ចរៀងៗខ្លួនពេលនេះខ្លះបងប្អូនកំពុងតែគិតថាត្រូវរកគន្លឹះបែបម៉េចដើម្បីដោះស្រាយបញ្ហានៅក្នុងក្រុមគ្រួសាររបស់បងប្អូនដើម្បីឲ្យក្នុងក្រុមគ្រួសារឬបំរាស់ពីបំណុលដែលមានពេលនេះខ្លះបងប្អូនកំពុងតែខិតខំធ្វើការដើម្បីបានប្រាក់ចំណូលមកផ្គត់ផ្គង់ការរស់នៅប្រចាំថ្ងៃហើយបងប្អូនក៏ដូចជាខ្ញុំផងដែរមិនថាដើរទៅមុខលំបាកយ៉ាងណាទេត្រូវតែខិតខំព្យាយាមដើរទៅមុខឲ្យអស់ពីសមត្ថភាពមិនត្រូវចោះចាញ់ក្នុងការរស់នៅទេទី1ដែលរឿងសំខាន់បំផុតគឺត្រូវមានកម្លាំងចិត្តឲ្យខ្លួនឯងផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងទោះបីជាបងប្អូនគិតថារស់នៅដោយលំបាកទេត្រូវតែស្រោចស្រង់លើកទឹកចិត្តខ្លួនឯងមកវិញឲ្យកាន់តែបានការលើកទឹកចិត្តខ្លួនឯងនេះគឺជារឿងដែលសំខាន់បំផុតសម្រាប់មនុស្សយើងម្នាក់បើខ្វះការលើកទឹកចិត្តឲ្យខ្លួនឯងហើយគឺជីវិតប្រកាសជាដុនដាបហើយបណ្ដាបណ្ដោយខ្លួនឲ្យធ្លាក់នៅក្នុងភាពដែលស្រោចស្រង់មិនអាចស្រោចស្រង់បានអ្វីបិទបើមនុស្សយើងម្នាក់កើតមកតែងតែមាននៅសេចក្តីទុក្ខរៀងៗខ្លួនកិច្ចបំផុតពីសេចក្តីទុក្ខនិងសេចក្តីលំបាកសម្រាប់មនុស្សគ្រប់រូបប៉ុន្តែបងប្អូនទាំងអស់គ្នាក៏ដូចខ្ញុំត្រូវតែសម្លឹងមើលគោលដៅឲ្យបានវែងឆ្ងាយបំផុត
ព្រោះថានៅលើផែនដីនេះសម្រាប់ឲ្យមនុស្សយើងទាំងអស់គ្នាខិតខំប្រឹងប្រែងរស់នៅដែលបានកើតមកហើយទោះបីជាពេលនេះបងប្អូនក៏ដូចជាខ្ញុំមិនទាន់មានអ្វីមិនទាន់បានទិន្នផលល្អក៏ប្រសើរដែលទទួលយកបានក៏ត្រូវតែមានកម្លាំងចិត្តលើកទឹកចិត្តខ្លួនឯងឲ្យខិតខំទៅមុខបន្តទៀតអរគុណបងប្អូនសម្រាប់ទស្សនាវីដេអូនេះដែរអរគុណដែលគាំទ្រ